ភូមិអំដូងទៅសៃវិញតែម្ដងបាទតាមអង្គុយលេងខ្លាំងមែនតើបាទគឺភ្នំនោះគឺភ្នំក្រាំងនិមាសបាទហើយមេឃបាទដូចជាអស់ពន្លឺដែរទៅហើយបាទហើយគឺសោះសាក់ខ្លាំងមែនតើបងប្អូនអរគ្នាបាទសោះសាក់ខ្លាំងមែនតើតែជាប់ជាមួយនឹងថ្នល់កៅស៊ូផងដែរបាទគឺជាភ្នំក្រាំងនិមាសបងប្អូនបាទគឺទស្សនវិជ្ជាគឺសោះសាក់ខ្លាំងមែនតើបងប្អូនជាជនយើងគឺបាននឹកណាក្រាំងនិមាសសូរិយាក៏រៀបលេខដែរបងប្អូនអរគ្នាបាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាឥឡូវស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំទៀតហើយថ្ងៃនេះមកដែរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនានៅកន្លែងrelax នៅវាលស្រែនៅក្នុងទីរួមខេត្តកំពង់ឆ្នាំងដែលឥឡូវនេះខ្ញុំកំពុងស្ថិតនៅក្នុងភូមិព្រៃមាន់បាទនៅព្រៃមាន់ឃុំស្រែថ្មីស្រុកលាបអៀផងដែរបាទហើយកុំឲ្យខាត់ពេលយូរអញ្ចឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅទស្សនានៅវាលស្រែកន្លែងយើងអាចអង្គុយ relax មើលថ្ងៃលិចបាទបងថាពេលយូរលើយើងទៅទស្សនាទាំងអស់គ្នាបាទបាទឥឡូវនេះគឺយើងមកដល់ហើយបងប្អូនអរគ្នាគឺទេសភាពនៅតាមដងជើងភ្នំបាទហើយភ្នំនោះអត់ស្គាល់ទេភ្នំអីគេទេតែនៅក្នុងទីរួមខេត្តកំពង់ឆ្នាំងហើយនោះគឺជាភ្នំក្រាំងនិមាសផងដែរបាទភ្នំក្រាំងនិមាសខេត្តកំពង់ឆ្នាំងហើយវេលាអាត្មានេះគឺម៉ោង5 ល្ងាចទៅហើយបាទគឺទេសភាពស្រស់ស្អាតខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាបាទគឺជាទេសភាពវាលស្រែនាពេលល្ងាចបាទថ្ងៃរៀបលិចផងដែរបាទថ្ងៃចាប់ផ្ដើមរៀបលិចហើយបាទចឹងថ្ងៃរៀងល្ងិតខ្លាំងមែនតើបាទចឹងគឺវាស្រែសស្អាតមែនតើហើយទីតាំងនេះគឺកំពុងស្ថិតនៅក្នុងភូមិព្រៃមាន់បាទឃុំស្រែថ្មីសង្កាត់រលាបអៀបាទស្រុករលាបអៀខេត្តកំពង់ឆ្នាំងជាស្រ័យបើសិនជាការហៅឈ្មោះភូមិឃុំស្រុកដែលខុសអញ្ចឹងណាបងប្អូនអរគ្នាតែអារម្មណ៍របស់ខ្ញុំគឺនាំបងប្អូនអរគ្នាមកមើលវាស្រែដែលឈើមែនតើបាទសម្រាប់យើង relax ល្ងាចឡើងសម្រាប់ពីការងារអញ្ចឹងណាបងប្អូនអរគ្នាបាទហើយផ្លូវនោះគឺជាផ្លូវវៀងក្រុងណាបាទផ្លូវនេះចូលក្នុងផ្លូវវៀងក្រុងបាទផ្លូវវៀងក្រុងនេះចេញនៅភូមិរបាទតែយើងទៅខាងពូសត្វទៅខាងវិញអញ្ចឹងណាបងប្អូនអរគ្នាតោះឥឡូវកុំឲ្យខាត់ពេលវេលាយូរបាទយើងទៅមកកន្លែងទៀតអញ្ចឹងបើសិនជាការហៅឈ្មោះឃុំភូមិស្រុករបស់ខ្ញុំខុសអញ្ចឹងក៏សូមអធិស្ឋានផងដែរបាទនេះគឺភ្នំក្រាំងនិមាសបាទសោះសាក់ខ្លាំងមែនទែនបាទភ្នំក្រាំងនិមាសខ្ញុំបញ្ជាក់បងប្អូនដោយសារពេលវេលានេះគឺម៉ោង 5 ទៅហើយម៉ោង 5 ល្ងាច5កន្លះហើយអញ្ចឹងពន្លឺនៃវីដេអូក៏រៀងធ្លាក់តាមនឹងដែរបាទអញ្ចឹងមកថាពេលវេលាយូរអញ្ចឹងយើងទៅមកកន្លែងទៀតបងប្អូនខ្លាំងមែនទេបងប្អូនខ្លាំងមែនទេ
តែម្ដងបាទហ្នឹងហើយបងប្អូនហើយនេះគឺជាមួយកន្លែងទៀតនៅគៀកគ្នាទេបាទគឺសម្បូរបាទហើយបងប្អូនក៏ដូចជាអ្នកនៅក្នុងនេះខ្ញុំដុំនេះគេអាសាមអង្គុយលេងខ្លាំងមែនតើបាទគឺភ្នំនោះគឺភ្នំក្រាំងនាមាសបាទហើយមេឃបាទដូចជាអស់ពន្លឺដែរទៅហើយបាទហើយគឺសស្អាតខ្លាំងមែនតើបងប្អូនអរគ្នាបាទសស្អាតខ្លាំងមែនតើល្ងាចឡើងយើងអង្គុយឈៀលបាទបន្ទាប់ពីយើងសម្រាប់ពីការងារមកអញ្ចឹងណាបងប្អូនអរគ្នាហើយនោះវាផ្លូវដែលខ្ញុំជិះមកមិញបាទហើយចាំមើលថាយើងទៅមុខទៀតបាទហើយនោះបាទខាងនោះគឺផ្ទះអ្នកភូមិដែលស្ថិតនៅក្នុងភូមិព្រៃមន់ឃុំស្រែថ្មីនេះផងដែរបាទហើយយើងនឹងបន្តទៅមុខទៀតបាទហើយយើងជិះចូលបាទផ្លូវនេះប្រហែលជាផ្លូវខាងជាអ្នកភូមិជាមួយយើងជិះចូលទៅបាទហើយភ្នំនេះគឺភ្នំក្រាំងនាមាសបាទតោះយើងទៅមុខបន្តទៀតកាន់ចូលទៅកាន់នៅផ្ទះរបស់អ្នកភូមិហ្នឹងមកវិញឡានគឺសំខាន់សិស្សអ្នកគាត់នៅនេះបាទក្នុងខេត្តគាត់តាមមកថតទូទេសភាពស្អាតអញ្ចឹងគឺសារតែបាទវត្តទឹកហ្នឹងគឺសារវាស្រូវហើយទេសភាពស្អាតណាស់អញ្ចឹងយើងឈប់ហើយទស្សនាទៅបាទផ្លូវមួយខ្សែនោះគឺជាផ្លូវដែលខ្ញុំជិះមកបាញ់មិញបាទផ្លូវមួយខ្សែនោះជិះមកបាទយើងជិះចូលទៅអ្នកភូមិហើយមកចេញនៅផ្លូវមួយទៀតបាទហើយស្ថិតនៅក្នុងឃុំខ្សែថ្មីដូចគ្នាបាទទេសភាពស្អាតខ្លាំងមែនទែនបាទនេះពេលល្ងាចហើយបងប្អូនអរគ្នាពេលល្ងាចម៉ោង 5 ទៅហើយទេសភាពស្អាតខ្លាំងមែនទែនបាទតែជាប់ជាមួយនឹងថ្នល់កៅស៊ូផងដែរបាទហើយអ្នកភូមិនៅទីនេះក៏មិនខុសគ្នាអីនឹងវីដេអូមុននៅភូមិតាពាំងត្រាចនិងភូមិតាមកំពង់ដែរបាទគឺចិញ្ចឹមសត្វបាទចិញ្ចឹមគោធម្មតាកសិករប្រជាកសិករតែងតែចិញ្ចឹមជ្រូកគោមាន់អីតាមដែរទម្លាប់តែគាត់ចិញ្ចឹមហ្នឹងទៅបាទគឺមានចិញ្ចឹមគោចិញ្ចឹមអីចឹងណាបងប្អូនអរគ្នាបាទដោយឡែកដល់ភ្នំនោះគឺខ្ញុំអត់ស្គាល់ឈ្មោះទេបាទប៉ុន្តែដឹងថាទេសភាពនៅទីនេះគឺសស្អាតខ្លាំងមែនទែនសម្រាប់បងប្អូនអរគ្នាហើយកន្លែងនេះប្រហែលជាគាត់ត្រៀមនឹងបើកកន្លែងកាហ្វេអង្គុយអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទហើយខ្ញុំនៅតែនិយាយថាគឺសស្អាតខ្លាំងមែនទែនបងប្អូនទាំងអស់គ្នានេះយើងអាចមកអង្គុយបាទនិយាយរឿងក្នុងចិត្តបានហ្នឹងហើយឥឡូវកុំអោយខាត់ពេលយូរយើងនឹងទៅមួយកន្លែងទៀតបងប្អូនទាំងអស់គ្នាគឺពេលល្ងាចឡើងយើងមើលថ្ងៃលិចអង្គុយមើលថ្ងៃលិចគឺសស្អាតខ្លាំងមែនទែនគឺបែបនេះទស្សនភាពនិងទេសភាពវាស្រូវវាស្រែបែបនេះបាទមានភ្នំបាទមានភ្នំមានស្រែមានព្រៃតែរុក្ខជាតិខៀវស្រងាត់មើលខ្យល់ធម្មជាតិបាទស្រូបក្លិនវាស្រូវវាស្រែទាំងអស់គ្នាបាទតោះមកថាពេលយូរយើងបន្តទៅមុខទៀតបាទភ្នំនេះគឺជាភ្នំក្រាំងនេះបងប្អូនបាទ
างเดือนนี้ฟังกันเถอะទីតាំងជាបន្ថែមខ្ញុំថាជាអាចនឹងដាក់នៅលើវីដេអូនេះផងដែរខ្ញុំដាក់ដោយសារតែយើងជិះពីឡងពីមកភូមិទៅមកភូមិបាទនេះជាខ្លះដាក់ថាឃុំស្រែថ្មីរបស់យើងទៀតបាទចឹងដោយសារតែយើងជិះពីភូមិទៅមកភូមិហ្នឹងខ្ញុំដាក់សប្បាយអត់អស់ទេចឹងខ្ញុំប្រហែលដាក់location ទៅជាទីតាំងនៅលើវីដេអូនេះផងដែរហើយនៅក្នុងភូមិនេះឯងបងប្អូនអរគុណគឺច្រើនគាត់ចូលចិត្តហើយវាចិត្តគឺចាប់ដល់បងប្អូនគឺគាត់ជាអមឆ្នាំអញ្ចឹងបាទបាទហើយផ្លូវវាស្រែមកនេះគឺជាកន្លែងដែលនិយមខ្លាំងមែនទែនបាទនិយមជាងគេតែម្ដងគឺច្រើនបងប្អូនសិស្សនិស្សិតក៏ដូចជាអ្នកដែលគាត់នៅក្នុងក្រុមគាត់តែងតែចេញមកទិញអីយកមកញ៉ាំឬមកអង្គុយញ៉ាំអីនៅទីនេះស្រួលនិងងាយស្រួលនិងងាយទៅកាន់បងគឺគាត់សិក្សាបងប្អូនហើយគាត់ចេញទៅធ្វើការចឹងទៀតអ្នកទាំងអស់គ្នានឹងមានភាពហ្នឹងហើយបាទនោះក្នុងខាងមុខបាទគាត់មកញ៉ាំអីហ្នឹងទៅពេលដែលគាត់សម្រាប់ពីការសិក្សាវិញគាត់ទិញអីយកមកញ៉ាំអញ្ចឹងបាទគឺគាត់ស្អាតបាទគឺគ្រប់ដងបាទតែខ្ញុំមកដែរគឺជាប្រតិកម្មគឺគាត់តែពីជួបដូរបាទគាត់ពីកម្មគាត់ធ្វើអមខាងតែជាមុខងានវាក្រាននេះបាទតែថ្មីដល់នេះបាទសស្អាតមែនតើបាទគៀកនឹងភ្នំខ្លាំងមែនតើគឺគៀកនឹងភ្នំក្រាំងនេះបាទហើយនេះគឺភ្នំក្រាំងនេះបាទសស្អាតខ្លាំងមែនតើហើយផ្ទះប្រជាពលរដ្ឋយើងគឺខ្ញុំគាត់នៅចិត្តតែភ្នំហើយនឹងស្រែផងដែរហើយខ្ញុំនឹងធ្វើការជិះមើលថាមានអ្វីខ្លះតាមចឹងខ្ញុំជឿថាក្នុងភូមិខ្សែថ្មីបាទគឺបាទការឡើងខាងចេញឥឡូវយើងចូលមកដល់ភូមិអណ្ដូងវិស័យបាទភូមិអណ្ដូងវិស័យបាទតែក្នុងភូមិខ្សែខាងពុកមាន
ដែលយើងចូលមកដល់ភូមិដងស័យបាទភូមិដងស័យហើយជាប់ជាមួយគៀកភ្នំមែនតើហើយវាជាភ្នំហើយចឹងមិនយើងមកតាមផ្លូវនេះមកបាទហើយសស្អាតខ្លាំងមែនតើឥឡូវយើងទៅមុខបន្តទៀតបាទគឺទស្សនវិជ្ជាគឺសស្អាតខ្លាំងមែនតើបងប្អូនជាជនយើងគឺបាទនៅអមជាប់ជុំវិញផ្លូវបាទគឺសស្អាតខ្លាំងមែនតើឥឡូវយើងទៅមុខទៀតប៉ុន្តែវានៅដល់ឆ្ងាយប្រហែល5 ខែពី3គីឡូអាចដល់500ពីខែទៀតនៅក្នុងភូមិស្រុកនេះបាទភូមិស្រុកក្នុងស្រុកវាទៅដល់ដែរទៅវាទៅនៅទីក្នុងខេត្តតាមតែចឹងឃើញថាសេដ្ឋកិច្ចនៅក្នុងភូមិស្រុកថ្មីគឺខ្លាំងមែនទែនតាមតែមួយទីក្នុងខេត្តចឹងតែគាត់ក៏បានចាញ់នៅក្នុងខេត្តតែបានតែគឺអាចនិយាយថាស្ថិតនៅក្នុងខេត្តបាត់ហើយហើយយើងចូលទៅគឺថាអូបាទចូលទៅពូក្រៅផ្លិចបាទអញ្ចឹងត្រូវមានក្រៅខាងក្រៅផ្លិចបាទវាក្រៅហ្នឹងតែក្រៅផ្លិចក្រៅជើងឯងបាទតែទៅខ្ញុំតាមផ្លាកទេណាក្រៅបាក់ក្រៅផ្លិចបាទហើយតាមផ្លូវក៏ដែរផ្លូវនេះខ្ញុំចេញទៅផ្លូវធំតែតាមប្រកាសនៅក្នុងក្រុងបាទហើយនេះយើងបានមកដល់ហើយបាទយើងត្រូវទៅយកបាទនេះផ្លូវនេះគឺផ្លូវវិញក្រុងផ្លូវវិញក្រុងក៏ស្អាតខ្លាំងមែនទែនណាជាស្រ័យបើសិនជាពន្លឺនេះគឺជាពេលល្ងាចទេបងប្អូនអរគ្នាអញ្ចឹងយើងធ្លាក់ពន្លឺតិចអីដោយសារតែម៉ោង5ជាងហើយអញ្ចឹងមើលទៅដូចជាបាទធ្លាក់ពន្លឺតិចហើយបាទគឺពេលល្ងាចទៅហើយស្ទើរពន្លឺចឹងនោះវាជាភ្នំបាទភ្នំនេះខ្ញុំពុកវាជាភ្នំត្រោកភ្នំអីបងប្អូនអរគ្នាហើយភ្នំដែរហើយចំណែកនេះជាភ្នំខាងនេះបាទខាងនេះហើយចាប់ជាជនតាមនេះក៏hơiចំណានខ្លាំងផងដែរបាទហើយនោះក៏មានភ្នំទៀតអញ្ចឹងនៅម្លុកនេះគឺពុំពោតទៅដោយភ្នំនិងវាលស្រែហើយឃើញទស្សនវិជ្ជាទេសភាពសស្អាតខ្លាំងមែនតើបងប្អូនអរគ្នាហើយផ្លូវទីនោះបាទគឺជាផ្លូវដែលយើងជិះមកបាញ់មិញហ្នឹងបងប្អូនអរគ្នានោះម៉ូតូជិះផ្លូវគ្រូហមដែលយើងជិះមកមុនហ្នឹងបាទអញ្ចឹងគឺមានកន្លែងច្រើនមែនតើដែលស្ងាត់យើងមក relax អង្គុយញ៉ាំអីងាកឡើងបាទជួបជុំបងប្អូនទៅបាទអញ្ចឹងមកខាត់ពេលយើងបន្តទៅមុខទៀតនឹងមានកន្លែងថ្មីជាច្រើនទៀតសម្រាប់បងប្អូនទាំងអស់គ្នាដែរបាទសូរិយាក៏រៀបលេខដែរបងប្អូនអរគ្នាបាទ
ពេលដែលថ្ងៃលិចគឺសសរខ្លាំងមែនទែនយើងមើលមកវាខ្សែបាទឃើញពណ៌ក្រហមបាទអមទៅនឹងពណ៌ធម្មជាតិដ៏ខៀវស្រងាត់នេះផងដែរតោះឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងទៅកន្លែងមួយកន្លែងទៀតហើយបើសិនជាពន្លឺនៅទូក្រុងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាជិះតាមផ្លូវវិញក្រុងដើម្បីមើលទេសភាពដែលអមទៅដោយភ្នំផងដែរបាទចុងផ្លូវវិញក្រុងគឺសស្អាតខ្លាំងមែនទែនបើអាចថាពន្លឺមិនគ្រប់គ្រាន់ទេអញ្ចឹងខ្ញុំនឹងបញ្ចប់នៅវីដេអូនេះតែម្ដងតោះមើលទៅបាទស្អាតខ្លាំងមែនទែនហើយជាពីទៅ3ភូមិមុនហ្នឹងគឺភាពរបស់គាត់គឺមិនខុសគ្នាប្រហែលទេបាទគឺគាត់ខុសគ្នាប្រមូលក៏មិនខុសគ្នាប្រហែលដែរគឺគាត់ធ្វើឆ្នាំបាទធ្វើឆ្នាំពីទៅ10ពីអីចឹងណាហើយចិញ្ចឹមសត្វបងប្អូនសត្វទៅប្រកបជាការងារយើងយល់ចិត្តយល់ពួកអីបានតាមគាត់គាត់ស៊ីពួកដងអីចឹងទៅហ្នឹងហើយបាទនេះយើងមើលទៅបាទក្នុងប្រាំងនេះមានបាទកន្លែងយើងឈោមហ្នឹងណាបាទហើយផ្លូវនេះផងដែរនឹងផ្សារភ្ជាប់ទៅនឹងផ្លូវរៀងក្រុងបាទផ្លូវរៀងក្រុង